ទៅមិនតិចមាន AP2 អញ្ចឹងយើង copy 2ដាក់ដូចគ្នាធ្វើដូចគ្នាអញ្ចឹងមកហ្នឹងហើយ copy ចូលមកហើយយើង Hello សួស្តីបងប្អូនទាំងអស់គ្នាក្នុងសង្គម TikTok Facebook ទាំងអស់ថ្ងៃនេះខ្ញុំនឹងមករៀនបងប្អូនទាំងគ្នាអំពីការ log ចូលក្នុង router AP 2260G អញ្ចឹងដើម្បី log ចូលវាយើងចូលទៅក្នុងMikroTik router មកយើងហ្វែងរក IP របស់វាណា IP របស់វាប្រហែលឥឡូវនេះ IP របស់វាវាចាប់បាន IP ប្រហែលដូចយើងនេះ100ប្រហែលនេះយើងមើលក្នុងនេះទៅឈ្មោះ AP របស់យើងគឺ22 60G អញ្ចឹងយើងមើលនេះត្រង់ចំណុចនេះត្រង់ចំណុចនេះគឺបងប្អូន copy អា MAC address copy នេះវា copy IP របស់វាមកនេះ IP អានោះ MAC address របស់វាអាក្រោមអាលើ IP copy IP របស់វាមក copy មកយើង copy IP ទាំងអស់នេះមក copy យើងទៅបើកក្នុង Chrome ក៏បាន Google ក៏បានបងប្អូនអាចបើកបានអញ្ចឹងយើង copy ទៅយើងដាក់យើង paste ចូលមកឬយើងសរសេរក៏បានយើងសរសេរមួយមួយបានពេលយើងចូលបានហើយពេលយើងដាក់ password ទៅចូលមក password ចូលមកដាក់ password ចូលមកយើង copy ចូលផ្លឹបមកហើយដាក់ password បងប្អូនមើលនេះ log ចូលទៅក្នុង router នេះបានជោគជ័យរបស់គេមែនទេអញ្ចឹងយើងអាចមើលក្នុងនេះបានទីមួយគឺយើងអាចមើលយើងអាចសេរីប្រេកង់ channel យើងអាចដូរ password Wi-Fi យើងអាចកែយើងអាច change ឈ្មោះនៅក្នុង Wi-Fi នឹងបាននេះហើយចំណុចមួយទៀតគឺបើយើងចង់មាន AP 2យើងចុចដល់មើល AP 2នេះ AP មួយណាមួយទៀតនៅក្នុង router ហ្នឹងអញ្ចឹងយើងចុចវាមកហើយយើង copy ដែលដូចខ្ញុំថាមិញមកដូចគ្នាហ្នឹងគឺ router បើមាន2ដាក់2មាន3ដាក់3អញ្ចឹងឥឡូវវាមាន2នៅក្នុងនេះនៅក្នុង router មិញតិចមាន AP 2អញ្ចឹងយើង copy 2ដាក់ដូចគ្នាធ្វើដូចគ្នាអញ្ចឹងមកហ្នឹងហើយ copy ចូលមកហើយយើង copy password ចូលមក password ដែលយើងដាក់ហ្នឹង copy ចូលមកធ្វើដូចតែមុនអញ្ចឹងបងប្អូនធ្វើដូចតែមុនអញ្ចឹង OK អញ្ចឹងបងប្អូនអាចដូចយើងថាអញ្ចឹងនឹង Wi-Fi របស់វាយើង Wi-Fi វាអាចមើលចូលមើលក្នុងឯងខ្លួនឯងទៅសំខាន់គឺយើងដឹងពី IP log ចូលហើយយើងដឹងពីរបៀប log ចូលនៅក្នុង router របស់ហ្នឹងគឺស្រួលទេងាយងាយទេបងប្អូនអញ្ចឹងយើងអាចមើលទៅក្នុងទៅយើងអាចសេរីម៉ោងសេរីអីទៅតាមអ្វីដែលយើងចង់បាន log ចូលទៅហើយយើងអាចសេរីគ្រប់អ្វីដែលយើងចង់សេរីបានវីដេអូមានតែប៉ុណ្ណឹងបងប្អូនបងប្អូនអាច check មើលទៅក្នុង Wi-Fi របស់យើងទៅវាសូ Wi-Fi មកនៅអញ្ចឹងហ្នឹងពេលយើងបើក Wi-Fi មកនឹងវាសូហើយនេះវាសូហើយអញ្ចឹងបងប្អូនវីដេអូមានតែប៉ុណ្ណឹងបងប្អូនអាចចុច Subscribe និង Like Channel ខ្ញុំមួយផង OK ជំរាបលា bye bye។